បងប្អូននេះហើយគឺជាកង់3អគ្គិសនីដែលល្បីពេញបណ្ដាញសង្គមតែម្ដងបងប្អូននេះផ្ទុះមែនតែនឥឡូវនេះខ្ញុំបានឃើញរូបរាងពិតហើយបងប្អូនត្បិតតែមិនទាន់ធ្វើហើយបងប្អូននៅកំពុងតែធ្វើតែរូបរាងរបស់វាមិនធម្មតាវ៉ាវបងប្អូនមើលនេះរាងរបស់វាស្អាតមែនតែនដូចរាងជាមួយនឹងស្ថាបនិកដែរបងប្អូនមើលនេះសង្ហាមែនតែនបងប្អូនណាជំរាបសួរបងថ្ងៃនេះពិសេសមែនតែនបានជួបបងបាទបងប្អូននេះហើយគឺជាស្ថាបនិកកង់3អគ្គិសនីហើយក៏ជាស្ថាបនិកម៉ូតូលើទឹកដែលបងប្អូនល្បីពេញបណ្ដាញសង្គមក្នុងរយៈពេលប៉ុន្មាននេះទេបងប្អូនបងអាចជំរាបឈ្មោះជូនបងប្អូនយើងបន្តិចបងបាទអរគុណដល់បងប្អូនសារព័ត៌មានហើយអរគុណដល់បងប្អូនក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាខ្ញុំបាទឈ្មោះឈួនសុខพันธ์ជាម្ចាស់សហគ្រាសតម្លើងម៉ាស៊ីនច្រូតស្រូវហើយមិនមែនតែធ្វើម៉ាស៊ីនច្រូតស្រូវទេគ្រឿងចក្រកសិកម្មផ្សេងច្រើនមុខហើយមិនត្រឹមតែប៉ុណ្ណោះក៏យើងមានកែលម្អតុបតែងឡានដាក់ត្រើយដាក់ឧបករណ៍ផ្សេងដែលជាឧបករណ៍ទំនើបហើយពេលឥឡូវនេះក៏យើងបានធ្វើកូនឡានបណ្ណាំងម៉ូតូទឹកហើយនឹងកង់3អគ្គិសនីហើយបងប្អូនក៏មានការចាប់អារម្មណ៍ច្រើនតើកង់3អគ្គិសនីនេះយើងមានចំណុចពិសេសអីខ្លះដែរបងកង់3អគ្គិសនីយើងមានចំណុចពិសេសច្រើនស្វាក់ភ្លើងម្ដងបានចម្ងាយឆ្ងាយជាងដល់ជាងកង់3ដទៃវ៉ាវបាទអាចបានប្រហែលគីឡូបងអាចបញ្ជាក់បន្តិចបានយើងអាចកំពុងសិក្សាថាយើងចង់យក3ជម្រើសទី1 100គីឡូបាទ100គីឡូសម្រាប់បងប្អូនដែលគេមានចម្ងាយជិតអញ្ចឹងមិនចាំបាក់ទិញតម្លៃថ្លៃទេបាទ100គីឡូនេះបានន័យថាយើងជិះអង្គវាលនៅក្នុងរីសតឬក្នុងបូរីយើងអញ្ចឹងយកត្រឹម100គីឡូបានហើយបើជម្រើសទី2អាចយក200គីឡូជម្រើសទី3 300គីឡូបាទនៅកន្លែងនេះដូចជាកន្លែងនេះយើងទុកដាក់កញ្ចក់មែនទេបងដាក់កញ្ចក់ហើយខាងលើនេះយើងទុកដាក់អីដែរបងអានេះខាងលើនេះគឺដាក់ផ្ទាំងសូឡាផ្ទាំងសូឡានេះនៅពេលណាយើងសម្រាកឬក៏រងចាំម៉ួយឬក៏យ៉ាងណាមួយដែលយើងសម្រាកយើងមិនបានទៅណាយើងអាចលាតត្រដាងដើម្បីទទួលពលឺព្រះអាទិត្យបាទកុំឲ្យខាតពេលឲ្យបានប្រឡប់ផងដែរបានប្រយោជន៍ច្រើនយ៉ាងបាទតែកំពុងតែយើងបើកយើងមានប្រព័ន្ធអូតូមួយគឺយើងបិទខ្ញុំចាប់អារម្មណ៍ឡើងនឹងខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាខ្ញុំកំពុងតែរៀបសួរបងប្រុសថាអាហ្នឹងប្រៀបដូចស្លាបសัตว์អត់ឥឡូវបងប្រុសបញ្ជាក់ឲ្យថាអានេះដូចស្លាបសัตว์អញ្ចឹងបងប្អូនតដាងអញ្ចឹងមែនទេបងក្រោយមកនៅពេលដែលវាបញ្ចូលថ្មហើយឬក៏វាសាកជាមួយនឹងពលឺព្រះអាទិត្យហើយវាក៏ចូលមកវិញអូតូមែនទេបងបាទពិសេសមែនទែនបងយើងរៀបចេញដំណើរគឺវាចូលមកវិញបាទកុំឲ្យខាតពេលយើងរងចាំក៏យើងមានប្រយោជន៍បាទបងប្អូនទាំងគ្នាអ្វីដែលយើងឃើញកន្លែងនេះគឺវាមើលទៅវាដូចទៅតឹងងាងដូចស្លាបសัตว์ទីអញ្ចឹងណាប៉ុន្តែធាតុពិតដូចបងប្រុសបញ្ជាក់អញ្ចឹងគឺមិនមែនគ្រប់ពេលគឺវាអញ្ចឹងទេនៅពេលដែលយើងបើកបរគឺវារួមមកធម្មតាគឺរៀងបែបនេះបាទហើយរូបក្នុងប្លង់នេះយើងបានគូរយូរហើយតាំងពីដូចជា3ឆ្នាំមុនតែយើងពុំមានថវិកាគ្រប់គ្រាន់ក្នុងការធ្វើអញ្ចឹងយើងចេះវិជាហើយមួយទៀតការធ្វើនេះបច្ចេកទេសយើងគិតថាពេលនេះថាវាជោគជ័យក៏វាមិនទាន់ជោគជ័យទេយើងនៅមានគិតបន្ថែមរៀងរាល់ខែឬក៏រៀងរាល់ឆ្នាំបន្ថែមទៀតអញ្ចឹងមកដល់ថ្ងៃនេះបានយើងមានគំនិតមួយថាយើងអាចជោគជ័យដល់ទៅ90%បានយើងចាប់ផ្ដើមធ្វើដកស្រង់ព័ត៌មានផ្សេងជាលើពិភពលោកយើងណាបាទអញ្ចឹងបានថាយើងធ្វើនេះធ្វើម៉េចឲ្យលើសគេបើធ្វើប្រហែលគេឬក៏ក្រោមគេមិនធ្វើទេគេអត់ទទួលយកទេសម្រាប់ខ្ញុំផ្ទាល់ណាខ្ញុំសូមនិយាយចំពោះមុខបងតែម្ដងខ្ញុំមានអារម្មណ៍ថាកង់3អគ្គិសនីនេះពិតជាស្អាតអ្វីដែលពិសេសមួយទៀតនេះគឺសូឡាខាងលើនេះបងប្អូនអញ្ចឹងអាកន្លែងនឹងហើយដែលវាសន្សំសំចៃមែនតើបងមែនទេហើយកន្លែងនេះប្រសិនបើបងប្អូនមើលខ្ញុំថាវាដូចជារបៀបថាដូចរថយន្តកូនកាត់បន្តិចដូចជាអីបន្តិចមែនទេបងបាទស្អាតមែនតើបងប្អូនខ្ញុំអត់ចេះតែនិយាយទេព្រោះដោយសារខ្ញុំអត់ទាន់បានឃើញថារូបរាងដែលធ្វើហើយយ៉ាងម៉េចទេតែអ្វីដែលខ្ញុំឃើញរូបរាងនៃការ design នៃការរចនារបស់បងប្រុសគឺពិតជាស្អាតបាទបងមានគំនិតបែបណាដែរបងនៅពេលដែលយើងបង្កើតឬក៏យើងសម័យរូបភាពបែបណានៅពេលដែលបង្កើតរូបរាងវានេះឡើងមកអានេះយើងសម័យថាបើសិនតែយើងធ្វើបានជោគជ័យស្រុកខ្មែរយើងច្បាស់ជាគ្រប់គ្រងហើយឥឡូវយើងសង្ឃឹមថាយើងអាចជោគជ័យច្រើនព្រោះថាបងប្អូនគ្រប់គ្រងវល់លៀននេះបាទមិនទាន់បានដឹងទាំងអស់មែនក៏ប៉ុន្តែអាចដឹងច្រើនហើយនឹងគ្រប់គ្រងខ្លាំងមែនទែនក៏ប៉ុន្តែយើងសង្ឃឹមថាយើងអ្នកបច្ចេកទេសទាំងខ្ញុំទាំងកូនខ្ញុំកូនបងនិងកូនទី2ប្រហែលជាចុងខែ6នេះនឹងរួចហើយមែនទេបងបាទតើនៅក្នុងកង់3នេះបងផ្ដោតសំខាន់ទៅលើមុខងារអីខ្លះដែលពិសេសបងមុខងារពិសេសប្រព័ន្ធភ្លើងយើងលើកដាក់ពីលើយើងអត់ដាក់ទាបពេកទេដោយសារអីដោយសារថាយើងហើយនឹង
ប្រទេសជិតខាងដោយវាបាងកកគេលិចខ្លាំងលិចរហូតដល់ពេលខ្លះមិនអាចទៅមកធ្វើការទៅមុខបានអញ្ចឹងយើងធ្វើនេះគឺនេះឧបករណ៍ទាំងអស់នេះបតបជាអីយើងដាក់ទៅលើហើយយើងមានការបិទឲ្យជិត ដើម្បីការពារពេលណាដែលភ្លៀងចំណុចពិសេសមួយទៀតគឺយើងមានម៉ាស៊ីនដែរបងប្អូនគិតថាអស់អាគុយយើងទៅណារួចតែបើបងប្អូនមានលុយខ្ញុំមានអាម៉ាស៊ីនយួរដៃតូចមួយបំពាក់នៅក្នុងនេះបាទហើយបងប្អូនមានលុយអាចទិញម៉ាស៊ីនថែមផ្សេងបាន ដាក់កន្លែងណាបងដាក់ក្នុងនេះ មែនក្នុងនេះមានបន្លោះវាម៉ាស៊ីននេះសម្រាប់សាកអាគុយ72វ៉ុលសម្រាប់តម្រូវអាហ្នឹងឯងពេលណាយើងបើកអស់ប្រហែលយើងសិតវាសល់ 20% ឬក៏ 30% ម៉ាស៊ីននេះអូតូដោយខ្លួនវាអូយើងមិនចាំបាក់បច្ឆេះទេគឺវាអូតូខ្លួនវាអូពិសេសមែនតើតែបើសិនជាចង់បច្ឆេះក៏បានដែរនេះខាងនេះនេះមានប្រដាប់ទាញអូបាទតន់បងតន់អញ្ចឹងបងប្អូនខ្លះមានការងើយឆ្ងល់ពេលណាបើកអស់ហើយបារម្ភអញ្ចឹងក៏យើងមានម៉ាស៊ីនបំពាក់ពាក់ហើយវាអូតូដូចឡានចិនអញ្ចឹងគ្រឿងទាំងអស់នេះបងប្អូនអាចឈរមើលនេះស្មើនឹងស្មារបស់ខ្ញុំហើយបាទស្មើអញ្ចឹងទឹកលិចស្មើណាបើលិចដល់គ្រឿងបង្គំអគ្គិសនីទាំងអស់នេះបងប្អូនអានេះគឺជាកន្លែងសាកថ្មវាបាទអានេះដូចឡានអគ្គិសនីដែរបងប្អូនដូចគ្នាបាទល្ងាចឡើងយើងមកយើងសាកកម្លាំងរបស់វាសាកដូចទៅនឹងឡានអគ្គិសនី72វ៉ុលចូល72វ៉ុលព្រោះអាគុយយើង72វ៉ុលគ្រឿងខាងមុខវិញបងបាច់ដែរគ្រឿងខាងមុខមានអីពិសេសគ្រឿងខាងមុខយើងមានកាមេរ៉ានៅពីមុខនេះតែប៉ុន្តែយើងមិនទាន់បានដាក់ទេកាមេរ៉ានេះយើងមានមុខខាងក្នុងពីក្រោយអញ្ចឹង3ជ្រុងកាមេរ៉ានេះបាទកាមេរ៉ាមួយនេះអ្នកអង្គុយក៏អាចមើលកាមេរ៉ានេះបានហើយបានថតទៅអ្នកជិះទៀតមិនត្រឹមថតទាំងភ្ញៀវហើយពីមុខពីក្រោយទេ3ទិសកាមេរ៉ាខ្ញុំចំណុចនេះពិសេសមែនទែនបងហើយលើសបងមិនទាន់បានដាក់ទេបាទហើយភ្ញៀវក៏មានអារម្មណ៍មួយថាកំពុងតែជិះមើលរូបយើងហើយបានថតជាប់ជាមួយភ្ញៀវដែលជិះក្នុងប្រហែលថ្ងៃនេះគឺមានភ្ញៀវជិះប្រហែលយើងស្គាល់មុខយើងគិតអំពីសុវត្ថិភាពទាំងអ្នកប្រើប្រាស់យើងគិតពីសុវត្ថិភាពទាំងម្ចាស់អ្នកបើកបរបាទយើងការពារថាបើសិនជាក្នុងករណីអីយើងមានទិន្នន័យនៅក្នុងហ្នឹងមានស្រាប់ទៀតបាទហើយមួយទៀតអេបភ្ជាប់នៅក្នុងហ្នឹងទៀតអានេះយើងធ្វើនេះគ្រាន់តែយើងធ្វើក្រងវាសិននេះមែនទេបងអានេះវាមានទ្វារទៀតទ្វារតកង់ផ្សេងទ្វារនេះផ្សេងទ្វារនេះយើងបើកបានពីរផ្នែកតកង់បើកមកខាងនេះយើងអង្គុយបើកទៅខាងនោះបាទច្រាស់ទិសគ្នាខាងនោះក៏ដូចគ្នាមែនទេបងដូចគ្នាអូពិសេសមែនតើហើយចុះដែកអានេះយើងធ្វើពីដែកមែនទេអានេះយើងធ្វើពីដែកតែអនាគតយើងធ្វើចំនួនច្រើនប្រហែលជាអាចធ្វើជួរអានេះមិនទាន់ហ៊ានថាទេចាំវគ្គក្រោយយើងនឹងបង្ហាញពីព័ត៌មានហ្នឹងគាត់ថាបើយើងធ្វើអ្នកខ្លះឆ្លាញ់ដែកយើងធ្វើដែកទៅខ្លះឆ្លាញ់ជួរយើងធ្វើជួរទៅអានេះដែកនេះស្បើងឬក៏ក្រាស់បងដែកនេះវាល្មមប្រហែលឡានដែរអញ្ចឹងប្រាស់វាណាអូធ្ងន់ទេបងអានេះមិនជាធ្ងន់ប៉ុន្មានទេសរុបវាអាច400គីឡូជាងវាធ្ងន់ជាងបោះគេដតីព្រោះថាអាគុយយើងធ្ងន់ជាងគេគេមានម៉ាស៊ីនមួយទេហើយយើងមានអាគុយហើយអាគុយយើងធ្ងន់ជាងគេបាទព្រោះកាលណាយើងផ្ទុកចម្ងាយកាន់តែឆ្ងាយវាកាន់តែធ្ងន់បាទតន់បងតន់ហើយខ្លួនវាមុំជាងគេចុះបើសិនជាវាធ្ងន់ជាងគេអញ្ចឹងចុះការដែលវាស៊ីអគ្គិសនីឬក៏យើងយកវាប្រើប្រាស់អគ្គិសនីវិញឬវាប្រើថាមពលវិញវាអស់ច្រើនជាងគេវាអស់ច្រើនតែយើងគៀកនានាតម្រូវទៅតាមនឹងឯងបងប្អូនមួយចំនួនប្រហែលជាឆ្ងល់ហើយថាហើយបើធ្វើដៃអញ្ចឹងជួនអីប្រើដៃហ៎ដំហ៎ឬក៏បើមិនអញ្ចឹងទេដៃអញ្ចឹងយកមកពីណាយកមកពីដៃអេបចាយទីហ្នឹងហីឥឡូវបងជួយបង្ហាញខ្ញុំទីថាតើអាហ្នឹងដៃអញ្ចឹងយើងមានម៉ាស៊ីនមានអីត្រឹមត្រូវហ៎បាទយើងធ្វើបែបនេះយើងមិនមែនធ្វើដោយដៃសុទ្ធទេយើងមានបច្ចេកវិទ្យាខ្ពស់បច្ចេកវិទ្យាគឺបច្ចេកវិទ្យាចុងក្រោយបាទន័យថាម៉ាស៊ីនកាត់របស់យើងប្រើប្រព័ន្ធប្រើម៉ាស៊ីន laser គឺចុងក្រោយនៃពិភពលោកគឺមានអស់នេះម៉ាស៊ីនដែលបងប្រុសមានប្រសាសន៍មិញហើយបាទអានេះគេហៅម៉ាស៊ីនអីបងម៉ាស៊ីនកាត់ដែក laser បាទអាខាងនោះកាត់ដែក plasma ពីគ្រឿងនោះ plasma អានេះ laser អញ្ចឹងវាមានតួនាទីខុសៗគ្នាបាទបងប្អូនអាចមើលឃើញម៉ាស៊ីននេះធំមែនតើណាបងប្អូនណាអានេះវាកាត់អីបានខ្លះហ៎បងអានេះយើងកាត់បានដែក inox ដឺរ៉ានឹងกระดาษឈើក៏បានដែរជួរក៏បានដែរនិយាយរួមគ្រប់ទាំងអស់អូបងឥឡូវជាចុងក្រោយបងមានមតិយោបល់អីឬក៏មានសំណុំពរអីទៅកាន់បងប្អូនយើងដែលគាត់តែកំពុងតែទស្សនាវីដេអូនេះឲ្យបងសូមអញ្ជើញបងបាទអរគុណអូនហើយជាចុងក្រោយខ្ញុំបាទឈួនសុផាន់ជាម្ចាស់សហគ្រាសតម្លើងម៉ាស៊ីនច្រូតស្រូវខ្ញុំបាទសូមឲ្យបងប្អូនជួយគ្រប់គ្រងផលិតផលខ្មែរហើយខ្ញុំបាទនឹងបង្រឹងគុណភាពកុំអោយគេថារបស់ខ្មែរធ្វើទៅវាអន់ចេះមួយចោះមួយអញ្ចឹងបងប្អូនទាំងអស់អាចជួយតិទៀនកែលម្អរោងជាងខ្ញុំបាទផងដែរហើយមួយទៀតចង់ឲ្យបងប្អូនដែលមានកូនក្មួយអីចង់បដោះបដាផ្នែកជាងអីអាចមក
ទីកន្លែងនេះបានខ្ញុំបានមានប្រហាត់បរៀនពេលតែចេះហើយយើងជូនប្រាក់ខែហើយបងសូមអំពាវនាវដល់បងប្អូននិងលោកគ្រូអ្នកគ្រូតាមសាលាមួយអាចទំនាក់ទំនងខ្ញុំបានដើម្បីយើងសហការគ្នាបណ្ដុះបណ្ដាលក្មេងចំនួនក្រោយឲ្យបានជឿនលឿនទៅមុខកុំឲ្យចាញ់ប្រទេសជិតខាងបាទ បាទអរគុណច្រើនបាទជំរាបលាបងបាទ